ឆេញ៉ាំណាមកផ្លែឆេញ៉ាំច្រើនណាស់ណាខ្លាញ់មួយណាយកមួយហ្នឹងអឺខ្លាញ់មួយណាណាមកបកត្រូចអីញ៉ាំឈាមសិនមើលបកបានហើយទេខូចណាហើយសិនមើលមកដឹងឃ្លានហើយគេធូបបកមិនទាន់ណាបកសាមសិនចាំញ៉ាំចាំញ៉ាំ